បុគ្គលិកផ្នែកសុខាភិបាលនៅក្រសួងសុខាភិបាលខេត្តរតនគិរីបានប្រាប់ថាលោកបានជួបប្រទះនឹងបញ្ហាសុខភាពផ្លូវចិត្តដែលកើតឡើងក្នុងពេលដែលលោកកំពុងធ្វើដំណើរទៅកាន់ទីក្រុងមកពីរដ្ឋផ្លរីដាជាវាគ្មិននៅរាត្រីនេះលោកនឹងពិភាក្សាប្រធានបទអំពីរោគសញ្ញានិងគ្រោះថ្នាក់នៃជំងឺមហារីកមាត់ស្បូនភាគទី3ដែលផ្ដោតទៅលើការព្យាបាលសូមជម្រាបសួរលោកវិជ្ជាបណ្ឌិត បាទសូមជម្រាបសួរអ្នកស្រីពេជ្រចិន្តានិងជួនរួមជៀបផ្នែកអ្នកស្រាវជ្រាវទាំងអស់បាទចាលោកវិជ្ជាបណ្ឌិតនេះខ្ញុំសូមអញ្ជើញលោកវិជ្ជាបណ្ឌិតជួយធ្វើការសង្ខេបបន្តិចតកតងទៅនឹងវិធីបង្ការដែលយើងបានធ្លាប់ពិភាក្សាកន្លងមកតែមុននឹងយើងឈានចូលទៅដល់វិធីព្យាបាលនេះខ្ញុំចង់ឲ្យលោកវិជ្ជាបណ្ឌិតជួយសង្ខេបបន្តិចតកតងនឹងវិធីបង្ការនេះចាបាទៗខ្ញុំសូមធ្វើឲ្យសេចក្តីសង្រួម អំពីចំណុចសំខាន់ដែលយើងត្រូវនិយាយក្នុងថ្ងៃនេះគឺថាទីមួយគឺនិយាយអំពីរបៀបព្យាបាលនេះជាមិនជាសំខាន់ប្រមាណទេពីព្រោះថាជាកិច្ចការរបស់ពេទ្យហើយសំខាន់ផុតគឺយើងត្រូវដឹងថាព្យាបាលហ្នឹងគឺគេអាចបើសិនជាយើងរកឃើញពេលដំបូងប្រផុតដែលមហារីកហ្នឹងនៅសើៗហ្នឹងគឺជួនកាលមិនចាំបាច់ទៅកាត់យកស្បូនចេញក៏បានដែរគេគ្រាន់តែដុតកន្លែងហ្នឹងទៅឬក៏គេកន្លែងយក ខ្សែលួសម្យ៉ាងទៅដុតទៅច្បិចយកសាច់កន្លែងហ្នឹងទៅក៏ជាបានដែរហ្នឹងគឺថាសំខាន់ដូចនេះសំខាន់គឺថាការដែលយើងរកឃើញជំងឺហ្នឹងដំបូងប្រផុតបើវាលួសហួសលក្ខណៈហ្នឹងគឺថាត្រូវកាត់ស្បូនចេញនេះរបៀបពិធីព្យាបាលគឺមានតែមួយហ្នឹងហើយម្យ៉ាងទៀតបើសិនជាវាកាន់តែខ្លាំងទៅទៀតគេប្រើកាំរស្មីឬក៏គេប្រើថ្នាំទី2ចំណុចទី2ដែលយើងនិយាយគឺរបៀបបង្ការនេះសំខាន់ជាងគេបំផុត ក្នុងការបង្ការហ្នឹងវាមានពីរចំណែកចំណែកទី1គឺថាគេហៅថា screening គឺការរិះរកជំងឺមុននឹងឈឺហើយ screening ហ្នឹងគឺគេធ្វើ pap smear យើងនឹងនិយាយពីរឿងយើងបាននិយាយរឿងហ្នឹងរួចហើយឬក៏គេធ្វើ test គេហៅថា HPV test ឬក៏គេដាក់ទឹកខ្មេះចូលទៅក្នុងហ្នឹងគេមើលនេះជាចំណុចគេហៅថា screening screening គឺថាការរិះរកជំងឺមុនឈឺនេះសំខាន់ជាងគេជាចំណុចសំខាន់មួយបាទ នឹងហើយដែលយើងបាននិយាយពីលើកមុនគឺថាដោយសារការអាខ្មាស់អៀនរបស់ស្ត្រីខ្មែរអត់មានអ្នកទៅធ្វើ screening នឹងទេឬក៏ថាមានតិចតួចណាស់ដែលទៅធ្វើ screening ហើយនឹងជាលក្ខណៈដែលយើងត្រូវតែជាចំណុចសំខាន់ដែលយើងត្រូវឲ្យប្រជាជនខ្មែរយើងដឹងចំណុចទី2ដែលសំខាន់បំផុតក្នុងរបៀបបង្ការនោះគឺការប្រើវ៉ាក់ស៊ីនថ្ងៃនេះយើងនឹងនិយាយអំពីប្រើវ៉ាក់ស៊ីនហ្នឹងវ៉ាក់ស៊ីនហ្នឹងសប្តាហ៍ថ្ងៃហ្នឹងវាមាន 3 វ៉ាក់ស៊ីនទី1គេហៅថា Gardasil មួយទៀតគេហៅថា Gardasil 9ហើយនឹងទី3គេហៅថា Cervarix យើងនឹងនិយាយអំពីវ៉ាក់ស៊ីនទាំង3ហ្នឹងហើយដើម្បីឲ្យបានយល់ទាំងអស់គ្នានឹងជាចំណុចសំខាន់សំខាន់ដែលយើងត្រូវនិយាយបើសិនជាមានសំណួរក្នុងខ្ញុំនឹងយកសំណួរបានមិនចឹងទេខ្ញុំនឹងបរិយាយច្បាស់លាស់មកចំណុចមួយចំណុច ក្នុងពេលនេះបាទចាលោកដុកទ័រដោយសារតែឥឡូវនេះយើងមានអ្នកចូលរួមសួរសំណួរហើយអញ្ចឹងនេះខ្ញុំសូមទទួលយកអ្នកចូលរួមគឺអ្នកស្រីអមរាមកពីខាងខេត្តក្រចេះចាសូមជម្រាបសួរអ្នកស្រីសូមជម្រាបសួរចាសូមជម្រាបសួរអ្នកខ្ញុំចង់សួរថាគ្រប់មហារីកទាំងអស់សុទ្ធតែមានលក្ខណៈដំមពូជ អញ្ចឹងមកពីមួយហើយជំនួយទី2នឹងខ្ញុំចង់សួរថាតើមហារីកមកស្បូននឹងអាចឆ្លងតាមរយៈការរស់នៅជាមួយគ្នាការប្រើប្រទុកទឹកឬក៏បង្គន់រួមគ្នាដែរឬទេចាតែប៉ុណ្្នឹងទេចាបាទចាចាអរគុណច្រើនចាចាជម្រាបលាជាភាគច្រើនតើកងមហារីកច្រើនតើវាមានតកតងនឹងគ្រូតាមគ្រូសាអញ្ចឹងមែនហើយប៉ុន្តែវាមិនមែនទាំងអស់ទេបាទ ជាពិសេសជំងឺមហារីកស្បូនហ្នឹងមហារីកស្បូនក៏ស្បូនជាពិសេសចំពោះស្ត្រីខ្មែរយើងសឹងអាចថានិយាយថាជាជំងឺឆ្លងក៏បានដែរមិនខុសទេបាទប៉ុន្តែវាត្រូវការប្រើច្រើនឆ្នាំដើម្បីឆ្លងដូចថាបើសិនយើងឆ្លងរបៀបជំងឺ HIV គឺវាឆ្លងភ្លាមៗយើងឃើញភ្លាមៗហើយជំងឺឆ្លងរបៀបជំងឺមហារីកស្បូនគឺវាត្រូវប៉ាប៉ាពេលយូរឆ្នាំ 10-20 ឆ្នាំទៅបានវាចេញជាលក្ខណៈដែលយើងថានិយាយថាឆ្លងហ្នឹងក៏វាមិនចំពិតប្រកបទេតាមការពិតប៉ុន្តែភាគច្រើនវា
ភាគច្រើននៃជំងឺមហាសបូនរបស់ខ្មែរស្ត្រីខ្មែរហ្នឹងគឺកើតពីមេរោគ virus គេថា HPV HPV ហ្នឹងហើយ HPV ហ្នឹងជាជំងឺឆ្លងដូច្នេះហើយបានជាខ្ញុំបាននិយាយតាមផ្លូវកាត់ថាយើងថានៃជំងឺឆ្លងជំងឺមហារីកសបូនរបៀបតាមនៅក្នុងស្ត្រីខ្មែរជាជំងឺឆ្លងក៏ថាបានដែរប៉ុន្តែឆ្លងហ្នឹងមិនឆ្លងទៅតាមដូចថាយើងគ្រាន់តែប្រើបន្ទប់ទឹកជាមួយគ្នាលើអង្គុយលើប្រគុណជាមួយគ្នាគឺមិនឆ្លងអញ្ចឹងទេបាទគឺឆ្លងដោយសារការរួមភេទបាទការរួមភេទគឺថាវាច្រើនតែឆ្លងពីប្តីទៅប្រពន្ធពីព្រោះយើងទំនៀមទម្លាប់ខ្មែរហ្នឹងជាប្រុសខ្មែរនឹងភាគច្រើនតែមានការរួមភេទក្រៅពីប្រពន្ធរបស់ខ្លួនហើយច្រើនតែមិនការពារខ្លួនជាមុនដូច្នេះវាតែងតែឆ្លងហើយជំងឺ HPV នឹងវាមានជាទូទៅភាគច្រើនមានមនុស្សច្រើនដែលកើត HPV virus នឹងប៉ុន្តែក្នុងភាគច្រើនដែលស្ត្រីដែលឆ្លង virus នឹងក៏វាបាត់ខ្លួនឯងដែរបាទវាបាត់ខ្លួនឯងគឺថាកាលណាកើតច្រើនតែកើតដូចថាយើងចាប់ផ្ដើមពីរួមភេទដំបូងទៅក្នុងរយៈពេល3ឆ្នាំដំបូងហ្នឹងវាកើតក្នុងពេលហ្នឹងដូច្នេះភាគច្រើនតែកើតនៅក្នុងស្ត្រីអាយុឡើយប្រហែលជា20ឆ្នាំ21ឆ្នាំហ្នឹងហើយបើសិនជាកើតនៅក្នុងស្ត្រីហ្នឹងភាគច្រើនដល់អាយុ30ឆ្នាំវាបាត់អស់ហើយបាទយើងមើលភាគមេវារីសក្នុងភាគច្រើនវាបាត់ពេលអាយុ30ឆ្នាំពីព្រោះខ្លួនស្ត្រីហ្នឹងវាអាចការពារបានប្រឆាំងនឹងអីរោគហ្នឹងបើកើតជាអង់ទីកបំបត្តិរោគហ្នឹងបានខ្លួនឯងភាគច្រើនប៉ុន្តែមានភាគតិចដែលរោគហ្នឹងវាមិនបាត់ហើយក៏បន្តទៅទៀតហើយរហូតដល់កើតទៅជាជំងឺមហារីកហ្នឹងហើយដូច្នេះហើយបានជាកិច្ចការសំខាន់នៅក្នុងការដែលយើងព្យាបាលជំងឺដែលយើងទប់ទល់នឹងជំងឺមហារីកស្បូនហ្នឹងគឺថាត្រូវជៀសវាងត្រូវបំបត្តិអី virus ហ្នឹងបាទយើងអាចបំបត្តិបានដោយប្រើវ៉ាក់ស៊ីនដែលយើងដែលខ្ញុំចង់និយាយពេលនេះវ៉ាក់ស៊ីនហ្នឹងគេហៅថា HPV vaccine ដែលមាន3យ៉ាងដែលខ្ញុំប្រាប់បាននិយាយមកហើយវាមានបញ្ហាមួយយ៉ាងចំពោះវ៉ាក់ស៊ីនហ្នឹងវ៉ាក់ស៊ីនហ្នឹងវាមានប្រសិទ្ធភាពណាស់បាទមានប្រសិទ្ធភាពណាស់ហើយត្រូវចាក់3ដងហើយទៅឲ្យត្រឹមត្រូវទៅអាចការពារបានប៉ុន្តែមានបញ្ហាមួយយ៉ាងគឺថាមានស្ត្រីតិចតួចណាស់ដែលទៅបានទទួលវ៉ាក់ស៊ីនហ្នឹងដូចស្ត្រីខ្មែរនៅសហរដ្ឋស្ត្រីខ្មែរគេធ្វើសិក្សាទៅថាមាននៅប្រហែលជា 14% ទេបានទទួលគ្រប់គ្រាន់ចាក់វ៉ាក់សាំងនឹងគ្រប់គ្រាន់សូម្បីតែស្ត្រីអមេរិកក៏មិនបានគ្រប់គ្រាន់ដែរស្ត្រីអមេរិកក្នុងការសិក្សាមួយគេរកឃើញថាស្ត្រីនៅដែលទៅរៀននៅមហាវិទ្យាល័យមានតែចិច្ច 46% ទេបាទដែលបានទទួលវ៉ាក់ស៊ីនហ្នឹងដូច្នេះវ៉ាក់ស៊ីនហ្នឹងវាមានប្រសិទ្ធភាពប៉ុន្តែបើថាយើងអត់ចាក់វាក៏វាអត់ប្រយោជន៍ដែរបាទចាចាលោកគ្រូនេះជាចំណុចដែលយើងត្រូវដឹងបាទចាលោកវិជ្ជបណ្ឌិតតាក់ទងជាមួយនឹងសំណួរអ្នកស្រីអមរាបាញ់មិញតាក់ទងនឹងរឿងដំណោពូជនេះខ្ញុំចង់សួរថាឧទាហរណ៍ថាម្ដាយគាត់កើតជំងឺមហារីកស្បូននេះហើយហើយបន្តមកទៀតបើសិនជាគាត់មានកូនស្រីថាតើកូនស្រីគាត់នឹងអាចទទួលរងនឹងមេរោគនេះទៀតដែរទេចា៎មិនឆ្លងអញ្ចឹងទេបាទមិនឆ្លងអញ្ចឹងទេតើតែកូនស្រីនឹងហើយពេលដែលកូនស្រីនឹងមានប្តីហើយរួមភេទជាមួយប្តីនឹងបើសិនជាប្តីនឹងមាន HPV vaccine នឹងគឺអាចឆ្លងពេលនឹងបានប៉ុន្តែដោយសារថាម្ដាយនឹងធ្លាប់មានមហារីកគឺថាវាមានជាចំណុចមួយដែលបង្កើនហានិភ័យមហារីកនៅក្នុងស្ត្រីនឹងដូច្នេះស្ត្រីនឹងគឺថាទី1បើសិនជាប៉ះនឹងបានឆ្លងជំងឺ HPV នឹងហើយទី2បើស្ត្រីនឹងមានម្ដាយដែលឈឺអញ្ចឹងហានិភ័យនឹងវាឡើងខ្ពស់ជាងធម្មតាហើយដូច្នេះវាអញ្ចឹងមែនប៉ុន្តែមិនមែនឆ្លងពីម្ដាយរបៀបនោះទេបាទស្ត្រីនឹងត្រូវឆ្លងទៅតាមប្តីរបស់ខ្លួនទៅវិញទេហើយឬឆ្លងតាមអ្នកណាដែលទ្រួងភេទជាមួយស្ត្រីនឹងបាទមិនមែនឆ្លងពីម្ដាយទេក៏ប៉ុន្តែម្ដាយនឹងអាចបញ្ជូនពន្ធុពន្ធុ gene នឹងទៅកូននឹងធ្វើឲ្យកូននឹងមានហានិភ័យខ្ពស់
ក្នុងការដែលកើតមហារីកបើសិនជាមានឆ្លងរោគ HPV ហ្នឹងតើតើមានឆ្លង HPV ហ្នឹងបានមហានិភ័យនឹងឡើងខ្ពស់មែនទេឬក៏បើសិនស្ត្រីហ្នឹងមានហានិភ័យផ្សេងទៀតដូចថាជក់បារីឬក៏ស្ត្រីហ្នឹងប្រើថ្នាំបញ្ជាពន្យាកំណើតរាប់ឆ្នាំយូរឆ្នាំលើពី6ឆ្នាំទៅហើយគឺហានិភ័យវាឡើងខ្ពស់បើសិនជាស្ត្រីហ្នឹងមានកើតអី virus HPV ក្នុងពេលនោះដែរបាទចាសូមអញ្ជើញអ្នកស្រីសុខលីបាទជំរាបសួរលោកអត់បាទជំរាបសួរបាទចាខ្ញុំចាជំរាបសួរអេតរបស់ខ្ញុំចាសូមអញ្ជើញអ្នកស្រីចាសូមអញ្ជើញបាទចាសូមសួរជំរាបសួរលោកអត់កូនស្រីខ្ញុំហ្នឹងអាយុ15ឆ្នាំហើយអាចចាក់ថ្នាំការពារជំងឺមហារីកមកបងបានដែរទេណានេះជាអាយុចាំពេលហ្នឹងហើយដែលត្រូវចាក់បាទចាំពេលហ្នឹងហើយគឺថាគេអនុញ្ញាតឲ្យប្រើថ្នាំហ្នឹងពីអាយុ9ឆ្នាំរហូតដល់26ឆ្នាំបាទ9ឆ្នាំ129ឆ្នាំដូច្នេះ15ឆ្នាំហ្នឹងជាអាយុចាំពេញទីហើយបាទត្រូវទៅចាក់ហ្នឹងគឺថាត្រូវចាក់3ដងបាទចាក់3ដងហើយចាក់ថ្នាក់ដំបងហ្នឹងហើយ2ខែក្រោយមកចាក់ម្ដងទៀតហើយ6ខែក្រោយមកចាក់ម្ដងទៀតត្រូវចាក់ឲ្យបាន3យ៉ាងបាយយ៉ាងហើយឆ្នាំនឹងវាមាន3មុខដូចខ្ញុំនិយាយអញ្ចឹងស្មានដែលល្អជាងគេសប្ដាហ៍ថ្ងៃនេះគឺចុងក្រោយប្រភេទដែលគេហៅថា Gardasil 9 Gardasil 9នឹងវាមានកាពីវីរុសបាន9យ៉ាងអា Gardasil ចាស់ពីដើមនោះវាកាពីបាន4យ៉ាងហើយអា Gardasil ឆ្នាំចេញដំបូងប្រភេទឈ្មោះហៅថា Cervarix នឹងជាកាពីបានតែ2ទេបាទពីអាសើវរិចនឹងការពារទៅមហារីកវីរុសដែលតាក់ទងនឹងមហារីកស្បូនអាកោដាស៊ីល9នឹងវាការពារវីរុសសម្រាប់ស្បូនផងវាការពារវីរុសសម្រាប់កើតទៅដែលដូចសេមន់នោះគេហៅថាវូតដូចសេមន់នៅអានឹងគឺថាវាជួយរហូតដល់ប៉ុណ្ណឹងទៀតក៏ចូលសូមកុំភ្លេចថាវ៉ាក់សាំងនឹងការពារមិនគ្រាន់តែជំងឺមហារីកស្កស្បូនទេគឺថាអាចការពារជំងឺមហារីកយូនីទ្វាយូនីឬក៏មហារីកគូតបាទគូតគឺថាជាពិសេសចំពោះអ្នកដែលរួមភេទប្រុសជាមួយនឹងប្រុសហ្នឹងច្រើនតែមានកើតមហារីកគូតហ្នឹងគឺវ៉ាក់សាំងហ្នឹងវាអាចជួយការពារជំងឺហ្នឹងបានវ៉ាក់សាំងជំងឺការពារស្បូនកោសស្បូនការពារទ្វាមាសហើយនឹងមហារីកទ្វាមាសហើយនឹងការពារមហារីកកគូតបាទជួយដល់ទៀតហើយតាមសង្ស័យប្រហែលជាអាចជួយការពារមហារីកកកបានទៀតពីព្រោះសប្ដាហ៍នេះមានមហារីកកហ្នឹងច្រើនដែលកាត់មកអំពី HPV ហ្នឹងប៉ុន្តែក្នុងសបត្តិរបស់គេមិនបានសិក្សារឿងហ្នឹងទេហើយគេមិនបាននិយាយថាឆ្នាំហ្នឹងអាចការពារមហារីកកបានទេប៉ុន្តែបើសិនជាវាអាចសម្លាប់ HPV ហ្នឹងបានគឺវាអាចការពារតាមយើងសង្ស័យទៅវាអាចការពារនឹងបានតែគេដឹងច្បាស់ទៅថាឆ្នាំវ៉ាក់ស៊ីននឹងអាចការពារមហារីកកស្បូនមហារីកទ្វាមាសហើយនឹងមហារីកកគូតបាទគឺគេដឹងច្បាស់ថាវាអាចការពារបានបាទចាសូមអរគុណសំណួរអ្នកស្រីសុកលីតាក់ទងជាមួយនឹងសំណួរអ្នកស្រីសុកលីដែរដែលគាត់មានកូនស្រីអាយុ15ឆ្នាំហ្នឹងលោកវិជ្ជបណ្ឌិតមានប្រសាសន៍ថាគាត់អាចទៅចាក់វ៉ាក់សាំងបានហើយអញ្ចឹងគាត់អាចទៅចាក់វ៉ាក់សាំងបានបើក្នុងករណីថាគាត់អត់ទាន់មានការរួមភេទក៏គាត់អាចទៅចាក់វ៉ាក់សាំងបានដែរមែនទេលោកដុកទ័របាទចាចាហើយទុកជាការមានការរួមភេទហើយក៏ដោយក៏ចាក់ទៅក៏មិនអីដែរបាទទុកជាមានការរួមភេទហើយក៏ដោយពីព្រោះថាជួនកាលវាពេលដែលយើងឆ្លងវាមានឆ្លងតែមួយមុខវាយើងកុំភ្លេចថាវាមានរាប់រយមុខបាទហើយវារីសឲ្យច្រើនយ៉ាងណាស់ដែលអាចអាចបង្កើតមហារីកនឹងបានហើយប៉ុន្តែវារីសដែលសំខាន់ហ្នឹងគឺថាដែលខ្ញុំរាប់មកហើយគឺលេខ16 18លេខ6 11 31 33 45 52និង58វារីសទាំងអស់ហ្នឹងហើយពេលដែលឆ្លងហ្នឹងជួនកាលវាឆ្លងឧទាហរណ៍វាឆ្លងតែវារីស16ទេបាទឬក៏ឆ្លងវារីស18ដូច្នេះវាកាលណាយើងចាក់វ៉ាក់ស៊ីនថែមទៀតទៅវាអាចការពារអានិសល31 33ទៅទៀតដូច្នេះទុកជាធ្លាប់រួមភេទហើយហ្នឹងក៏ចាក់ទៅក៏មិនអីដែរមានសំណួរមួយដែលគេចង់សួរថាតើ
Vì bố không sống bọt bè nâng kì thà kì áo chạc bì ả dụ bằng 4 chân nằm thật đó mà phê phù mùi chân nằm chô bà sân chì sử trây nâng dụng phê phù chân nằm ta chạc tờ bàn đi chạc tờ có vì mình tỏa khó đây đây mà còn thà kì bàn xây hẹn ở với bàn đi kì dụng mà phê phù mùi chân nằm nâng thì bố kà đê kì thư kà ai sẵn chìa nâng kì cầm rất dụng sử trây đà ả dụ dàng chân phà phốt mà phê phù mùi chân nằm kì mình bàn sắc xa tờ lơ sử trây đà lơ bị ả dụ mà phê phù mùi chân nằm nâng tê hãy đi chân này hãy bàn chìa kì dụng cầm rất mà phê phù mùi chân nằm nâng chìa chùm nói chùm quà bần tay tam ca bật mẹn tên nâng lơ mà phê phù mùi chân nằm cỏ bài ai chạ bà nè kron tay thàn chê còn thay thả phía vì mình sau miền tổ sát tập hiếp đôi chúng phút sát rây đại dụng tới chương mà phây phụ mũi chân nằm hãy dự công phát thả cao nà ai dụ chả ra lớp phim mà phây pram phây phụ mũi chân nằm tới đó xám sập chân nằm phía chả ra cứ thả nẹ nâng flop card HPV rồi thả hơi hãy bàn xâm lắp HPV khuôn anh rồi thả hơi đôi chân này hãy bàn chìa kì thả mình chăm bà chạy tế cao nà lớp phía dụ mà phây phụ mũi chân nằm còn phần thay bởi xanh dị dương chọn chắc có miền ở vậy chấm tỏa đây mình khóc đây mà cha tại tông chạ tham vạ sang này đây lộc miền bắc sa tháp bì bẩm bốn chín năm đào mập phay bẩm mùi chín năm thà ta quật chạ chỉ riêng rồi chín năm được quật chạ bẩm mán đong bàn quật chạ bay đong bay đong nó cứ thà chạ lực tì mùi hay pi khai cày máu chạ mà đong tiết bẩm mùi khai cày máu chạ mà đong tiết ta cana nà chạ ruột bần năng hái cứ thà chọp hay khnông mùi chỉ vật năng cứ thà chọp hay vạ sang năng vi thay tích nơi xa rót mà khả năng mà đốt về mà rồi mà pay đô la hay khả năng bay đô nâng về bay rồi học sập đô la bọn tay nơi sọc mà dân khi nhau mình đang tìm lại phần mạng đấy bọn tay tam song sái ta chỉ thao chiêng nâng bà chỉ mình đo tìm lại phần nâng đấy bọn tay dân complete ha chạy tới với ai ca phía chỉ vật dương bàn ai chui chỉ vật dương ca phía dương cầm oi cái mà hà đi nâng bọn tay mình mà rồi phía rồi đấy bà bàn chất sập phía rồi thì phụ miền mùa là hết sinh tiết đến nó mọi bằng cách để rộng mà hà đi sẽ có sơ bộ nâng còn chất sắp phía rồi cứ thả cát màu bì virus nâng được chứ nế và sang nâng cách cá phía bán chất sắp phía rồi bà chà xây chân đá mọc bị kháng khát cầm bột chà xông chung biểu xúc nè xây chân đá xông chung biểu xúc nè xây chân đá bà chà xông chơi nè xây chà nhâm xô chà nhâm xô tha nâng lộn chạm lẫn về tha thì dự phẩm bốn chín năm từ đó đập tam chín năm tiếp hoa tha nó dự đó đập tam chín năm đam một thầy của môi nó dự đam mà thầy của môi nam mà dân mình xây nó mà rôm thẹn hai tay dân ai chạm mà bọn sáng nó cà tiền tâm nhiên tự thiệt ở chà khi chưa ai chạm ban mà mình ấy thế bà ta có ai chạy nó cũng nô chạm thiên bọt bán nó nhẹ nhẹ ba tâm chơi mà สัตว์ที่อังสัตว์ที่อังสัตว์ใจยังเพื่อฉันคือโตแต่ถึงยังโตนั่งอ่านเขียบบาเซียเขียบสัตว์บาดบางเตะจ้าสมองสมองจ้าสมองว่าคนชราเนี่ยใส่จ้าบาดเมียนทำเกี่ยเกี่ยบาบานคนไทยสำคัญประพจน์คือท่าบัตรสัญชีสตรีนั่งกาได้ช่างนั่งวิปปุกยึดทับปุกยังกับบ้านในวิพอยเชียงมนต์นั่งได้สาขา ได้ให้ออกมนในขนมสตรีนึงยื่นอาคาเปียบะเมียนทนามได้แก่อาเล็บแต่อาทเฟอร์อาชังนังการตลอดมาวิ่งบ้านปัจจัยเลยจะยูชนำเฮาจึงการวิมีนปัญหาบัตรฉันจะยื่นถ้ามาด้าก็ทายยื่นเฟอร์การหัดปราณอะไรลำหัดปราณอะไรบ้านฉันยื่นตัวเตียนมาพบได้เมียนเชิดการชมฉันโดยเชียร์ไตรเชียดามนั้นให้ยื่นตัวเตียนยื่นไอเล็บวิตามินเดให้นังเล็บการชมคือทายยื่นอา จะช่วยบ้านจะแต่คือทายยื่นเติร์ทฟื้นลมหัดปราณอ่านบ้านฉันขณะยื่นเลือกตึงงวนคลื่นมาดูยื่นนั่งเมียนกายวิการฉันให้เมียนทรอตึงงวนฉันคือทายวิอาจเฟื่อไอบ่ไอจังระบายยื่นนั่งวิมอมเชียงทอมดาหายบัตรฉันเชื่อจะอังนั่งวิปุกโรยจะหายคืออาจเมียนทั้มได้แก่อาจเล็บเตอร์ดำใบนั่งเอาวิ จะอังนั่งเวียมอมตลอดมาเวงบานป่ะจ้าเอาคนชราลูกไปจับมาดัดให้ยื่นหนึ่งพิจิตรมาโรคกาพิพิษาจมือ
bản thân tiết đôi chỉ bằng hà phục chăng nít nơi nơi khai khai cầu tiết cha tự nhiên từ lớp mọc cà phê sa tẹt tông chùm muối nâng ở chùm ngư mà hà rít bồn thì vĩnh nếu khiếm trang su lục doctor thà tẹt tông chùm muối nâng bà sân chi nẹt chùm ngư quạt miền akara hai quạt từ chỉ từ từ bình đất mưa từ bình đất từ vị trạm đất hà vị trạm đất ban chành lật tập hòn mà thà quạt nắng miền chùm ngư mà hà rít bồn thà ta quạt cua tại từ độc một group bed mà nẹt tiết làm bay thưa ca bình đất căn tại chụp ba phần thay tiết thà ca quạt bật chi miền chùm ngư ni tai đi té lục doctor rồi cô thà dừng tay từ mặt đong doctor vị trạm đất lục prap thà miền chùm ngư ni há dương từ tua dọc bán cái này dương thưa tới tới vì miền với chùm miền rock hơi người ta dương tới tới chụp group bed chùm niên mà group bed chùm niên nắng group bed khang chùm ngư sẽ tới nắng cái thò mà đá cái tới thưa tới tham tiền mà thưa tới tham tiền thì pro cái này rock hơi từ bóng cũng cứ thưa rock tới tam pap smear cái thưa pap tới tới vì pap tới nắng vì miền mình proc ở đây nắng chia chấm nói ti mũi nơi lái thế bà, rứa co group bay nắng kịp nơi tới cái khơi đọc sách nơi canh nông nắng chia chấm nói từ bông bắp hoa thái, trời tới chụp giang ná co trời tới chụp group bay chấm niên, về đại chụp group bay chấm niên nắng kí nắng chấm bách dọc sách robot cái lại đại việc vì mình phật cái đấy nắng, rứa co sách đại vì miền đỏ nắng dọc tới pinet hay cái nào khi bên đất khi ai mình chạy cho bà hỏi thà về cái mahari chạy bộ năng men được cả mình men hay cái nào khi mình chạy cho bà cái nào khi cho bà sai thấy cứ thà cứ cho bà hay nơi bên nó cứ thà thời tại thời cả phía ba lại bà phía ba phía trán cứ thà thời cắt bộ năng chèn bà cha ông con trán cha lúc cha đất dương từ lập cho dương cho từng gì từ can vị thi phía ba mình mà đón thà ta vị thi phía ba lúc giám đất ban sừng khai pi đầm bóng thà bà sân chia miền ca bình đất tới khơi hay dương ai phía ba bán đây mình chậm ai cắt bốn dương ai chậm ai cắt tề hay tọt máu tới miền ca phía ba tam để bàn chiết kỳ mì nên khi chăm trang ai lúc giám đất chui rìa rọp thà ta vị thi phía ba nâng miền vị thi phía ba vậy khá hay cái phơi là việc mày khá đấy cha ba bạn vị thi phía ba nâng cứ sầm khăn phẩm phất đại dương ca đại dương rock khơi mà hà ri nâng nơi khnông cầm nát na hai đứa chân hai để thả cá thuê pap test nâng bị chui bị pro thả pap test bây giờ thuê pap test nâng nhà trường người nâng admin rock sanh nhà đi còn ta đọc cái thuê pap test tới cái khơi cao sĩ ca nâng bị mình prạc cái đây đứa chân này khnông ca để thuê được biết nâng cái ai miền đây thà miền ở cả trán á đây ai chỉ lo khơi mà hà đi chậm nặng đầm bông bọc phớt đầm nặng đầm bông phớt nó kia thà stage zero nó kia thà mà hà đi nó miền nó đang xa đời bay đang bị ắt cho tới cả trời thế bà mà sân chơi nơi như cái nông stage zero nó đại kỳ phía trán kia thà kỳ lo khơi đời xa ai kỳ pra thu phát test nó cứ khi ai đốt cái lại nóng các bạn đốt nóng cứ ra khi ai đốt đòi pra tờ có vừa ở việc có tới rứa có khi ai pra laser rứa có khi vô sai luôn mà dạng nó cái hai tờ conization sai luôn nóng miền phương ở Kisini này nóng nóng chia đôi chia con những cái đã châu tới khi đốt tới khi không biết là cái đó nóng khi ai cắt vô sạch mà đông tối đại ca mà hà ri nâng chênh ca đại thưa được biết nâng cứ tha ai chia bán đó mình chăm bách cắt vô số bồn chênh đi nâng bà sân chia rốt tới việc khơi khăn ông lạc cả đạ tầm vốn phòng phật bọn tay bà sân chia lớn phi nâng cả nà mà hà ri nâng đi xlong chô tới si chô chơi mình tay trái được tha stage 1 rồi có 2 bê nâng cứ tha trời tới việc cắt dọc sơ bồn chai nhai. Còn tại cả đại viết cắt dọc sơ bồn nâng khi dọc tầng co sơ bồn phong, dọc tầng sơ bồn phong, dọc tầng đáy sơ bồn phong. Còn tại chuyên cá bởi sơ trái nâng nơi khám ếnh khi ai tục tục bồn ô vè nâng bán đồng bây ai ơi miền cầm ơi miền Pành Hà tẹt tàu nâng ọt mô nâng to từ mốc cái ai tụng chẳng bàn bọn tay đây không biết cái việc nâng vì tới tam ấy cầm nót rồi bao mà hà đi nâng tiệt bà sân chia cầm nót nâng nơi từ bông còn tại vì nơi
នៅក្នុងតកសបូនទៅទេវាអត់តរីកភាយទៅដល់កន្លែងផ្សេងទៀតគឺថាកាត់តសបូននឹងចេញគឺថាវាចប់ប៉ុណ្ណឹងប៉ុន្តែបើសិនជាវារីកទៅដល់កូនកដៅនៅក្នុងពោះនឹងឬរីកទៅដល់កន្លែងផ្សេងផ្សេងទៀតពេញពោះនឹងឬក៏លេចទៅដល់ថ្លើមឬក៏ទៅដល់សួតគឺមានប្រើវិធីផ្សេងទៅទៀតគឺថាគេអាចប្រើកាំរស្មី X ដើម្បីនឹងប្រចាំងបំបត្តិមហារីកនឹងជួនកាលបើសិនជាមហារីកនឹងវាមិនទៅឆ្ងាយប្រមាណទេគេអាចដាក់កាំរស្មីនៅក្នុងដូចថាដូចក្នុងក្របឃ្លីតូចតូចនៅក្នុងក្របតូចតូចដែលមានកាំរស្មីនឹងគេបាញ់បញ្ចូលទៅក្នុងកោសបូននឹងផ្ទាល់តែម្ដងមិនចាំបាច់បាញ់ពីក្រៅទៅទេគឺថាអាចឈាបានហើយបើសិនជារោគនឹងវាខ្លាំងមែនទែនហើយតើតែប្រើថ្នាំគេថាគីម៉ូទេរ៉ាពីទើបអាចនឹងជួយបានចាលោកវិជ្ជបណ្ឌិតចាអរគុណច្រើនលោកវិជ្ជបណ្ឌិតដោយសារតែឥឡូវនេះយើងដល់ពេលទៅហើយនេះខ្ញុំសូមអរគុណលោកវិជ្ជបណ្ឌិតចា